អូណាបើតំណែងបាន3អីមួយទៀតនោះជាប់គោលហ่ะជាប់មានបុកអត់មានបុកអត់តែយើងមកមើលគេបងត្រីតាតាតាបានអត់ជ្រិចយីហីដល់ច្រើនហើយមកសណាញ់ហ្នឹងគ្រប់ក្រោយក្លាសធុងប៉េត្រូចាញ់អត់មើលអស់គ្នាបុកអត់មានបុកអត់បុកអត់អាយ៉ាណាអឺចាប់បានក្របបានមកក្របក្រៅហើយគេត្រីខ្លងអូនេះមិនត្រីបងមិនបានមកមិញសាក់មកសំណាញ់ឯងអត់បានទេបានត្រីទុយទុយ2-3នៅមើលទឹកដៃល្អដែរបាទនោះផុសមួយផុសមួយផុសមួយអូបៃល្អមិនដឹងមានត្រីអត់ដឹងមានត្រីអត់ទេអញ្ចឹងកំអាចធ្វើបរើយ2000 ពពុះនោះជាប់គោលហ่ะជាប់គោលហ่ะឡូតលាបចាប់កុលហើយកុលហើយហាយបុកអីហីបងសិលឹកឈើឈើឡើងចង់ដល់ជង្គង់ហើយគប់តាក់ហើយមកបុកអូបុកនំពូតដល់កោអានេះសម្បុកចេញមកអត់ផលគូចេញក្រៅដែរមកចាំអ៊ុតចាំអ៊ុតអស់គ្នាអ
អូចូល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 1 ចូលណាអូ2 3 4អឺតាមានតាហូបត្រីនៅផ្ទះបើកន្លែងបាន3អីរួចទៀតរួចដែរហ៎អូឈើពេកកុំឈើមានអូយ៉ាលើបងកន្លែងកោតដល់មកអូមកសណាញ់ឯងគ្រប់ហើយអូសថៃអូចុយមើលតាអូមកសណាញ់ឯងបងស្ត្រីអូមកសណាញ់ឯងគ្រប់ហើយបាយទៅហូបបាយទៀតទេអូលោកហាត់ទៅណាណាអូណាណាតើយ៉ាណែថៃមិនណែណែសោះមកកោតាមទៀតមិនអត់ទេតាមបងថ្ងៃបាទមកទៅមើលមកតណាញ់ទៀតអូមកតណាញ់ហ្នឹងគ្រប់មកតណាញ់ទៀតណាអូតែជាប់ទៅស្ញាស់មកតណាញ់ជាប់ទៅស្ញាស់ហ្មងតណាញ់ចុះលឹបលឹបលឹបលហើយតណាញ់អស់ហើយThank you.
យឯងផឹកស្មោប៉ិនភ្នំបាទបានថាគ្រប់ហើយ